មានឧបសង្ហាវិចារទាំងផ្នែកសម្លាក់នាងក្រមុំតូចបើឯងមានរបួសមិនក៏មិនទៅពេនចាំបាច់ជូនមកផ្ទះធ្វើអ្វីខ្ញុំយល់ថានារីម្នាក់នេះចូលចិត្តនៅក្បែរប្រុសៗចំឡែកណាស់ឯងកុំចាញ់បោកនាងឲ្យសោះបើកុំតែនាងជាមិត្តរបស់នីតាខ្ញុំប្រហែលជាមិនឲ្យនាងមកជុំផ្ទះរបស់ខ្ញុំឡើយព្រោះស្អប់បំផុតស្រីដែលមានចិត្តងាយឆោមល្អលេបទឹកភ្នែកទាំងអួលណែន តែនាងមិនខឹងនឹងវេហាទេនាងយល់ថាទោះបីគេមិនចងចាំរឿងអតីតជាតិតែកំហុសដែលនាងសាងពីអតីតជាតិនោះសាក់សមហើយដែលគេខឹងនឹងនាងប៉ុន្តែនាងមិនដែលក្បត់ចិត្តគេទេហើយក៏មិនដែលមានចិត្តឲ្យទៅប្រាប់ផ្សេងពីគេមិនថាជាតិនេះឬជាតិមុនឡើយ